ចូលមកហ្នឹងចង់លេង Gold Lane ហើយក៏បានចុចដល់កន្លែងទៅមើលកន្លែង Jungle ណាអូគេទៅដើមគ្នាបាត់ហើយដល់ពេលនៅមិនសុកអីហ្នឹងប៉ែ S5 មកទៅដើម Gold Lane ខ្ញុំដែរ។ ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន។ តែប៉ែ S5 ហ្នឹងផែជាគាត់ខ្ជិលឆ្លោះគ្នាមួយខ្ញុំមិនដឹងតើគ្នាគាត់ក៏បានបកទៅ mid វិញប៉ុន្តែ mid ហ្នឹងមកចូលឡាយឡាយណាណាថៃហ្នឹង។ អាស្ទីលហ្នឹងណាអញត្រាប់អញវាយពីរបីនាក់ហើយ។ តែសំណាងអី enemy for pick មកយកឡាយឡាបាទអីសំមកគាត់បានលេង ហួយពីរអ្នកដែលគេទៅតាម jungle គ្នាហ្នឹងមកឈ្នះ S1 តើគ្នាដោយសារតែគាត់នៅលើហ្នឹងគាត់មានសិទ្ធយកមុនហើយហើយខ្ញុំចុចមើលទៅឃើញ S5 ហ្នឹងគេដាក់ MM អញ្ចឹងខ្ញុំសុកចិត្តទៅលេង mid ឲ្យគេលេង MM ទៅដើម្បីយើងសម្រុះសម្រួលគ្នាអស់មួយគូទៅដោយសារតែមួយគូទៀតហ្នឹងគឺឆ្លោះគ្នាអត់ព្រមឈប់ទេពេល S3 នេះរៀងចិត្តក្តៅដែរតើគ្នាដោយសារតែគាត់ចង់លេងហ្នឹងគាត់ច្បាស់ដៃខ្លួនឯងដែរនៅតែបន្តឆ្លោះគ្នាចិត្តខ្លាំងទាំងពីរអ្នកហ្នឹងអត់មានណាគេដូរទេស្មៃហ្នឹងហ៎ឃើញឆ្លោះគ្នាអញ្ចឹងមែនប៉ុន្តែអត់មានជេរម៉ែគ្នាណាតើគ្នាគាត់គ្រាន់តែនិយាយធម្មតាធ្វើមិនសមធ្វើទៅគាត់និយាយតែប៉ុណ្្នឹងហើយលោកកាត់អត់មានតអីផងនៅតែដើមគ្នាអ្នកនេះចង់លេង jungle អ្នកនោះចង់លេង jungle ប៉ែយិននៅមិនសុកដាក់ jungle ដែរបដ ாய்។ ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន។ ខ្ញុំគ្រាន់តែឃើញអញ្ចឹងហើយគិតថាចំប៉ែយិនហ្នឹងត្រូវថ្មងរបស់គេឡើយអត់មានព្រមដូរព្រមអីទេអាគេឆ្លោះតែពីរនាក់ហ្នឹងមកចង់ឆ្លោះអីជាមួយគេដែរតតែនេតិដើរចិត្តដល់មែនតើតែបានខំប្រឹងដូរតែបើពីរនាក់នោះអត់មានទេតគ្នាឲ្យចិត្តខ្លាំងដូចគ្នាអត់ដូរសោះចូលទៅលេង jungle ពីរអញ្ចឹងបណ្ដោយហើយដូចគាត់ថាអញ្ចឹងគាត់ថាធ្វើមិនសមធ្វើទៅដល់ពេលចូលមកលេងហ្នឹងគឺដើរមកវាយរ៉ាត់ទាំងពីរតែម្ដងអាលោកគាត់សតា record ឌឺអញ្ចឹងណាដោយខ្លួនឯងហ្នឹងជឿជាក់ថាដឹងតែស្មៃបានហើយតែគ្មានទៅដល់ពេលវាយទៅគ្មានបានអាលោកកាណាទៅបានបែនណានៃឆ្កយណោះពួកខ្ញុំនេះក៏លេចមើល map ឃើញគេធ្វើបាបអំពេកក៏បានឡើងមកជួយអញ្ចឹងណាតើគ្នាគប់ stun ទៅមានចំឡាយឡាណាទៅចំហារិតណានៃឆ្កយណោះហើយចាំបែកស្គៀហ្នឹងទៅក៏បានវាយបាក់កហារិតមួយហើយឡាយឡាដេញវាយខ្ញុំទៀតមានណាអំខ្ញុំមកពោបាក់កទាំងពីរដែរហើយក៏បានមកវិញហ្នឹងឃើញស្រីតុយកំពុង clear lane នេះក៏បានដាក់ស្រីតុយមកស្គៀទៀតហ្នឹងទៅបាក់កទៀតនៅហ្នឹងនិយាយទៅហ្គេមនេះគឺខ្ញុំវាយស្រីតុយណាណាងាប់បានច្រើនដែរតើគ្នាហើយក្នុងពាក់ hyper គេនេះគ្រាន់តែឃើញខ្ញុំវាយណាណាហ្នឹងឈ្មោះរតែចាក់ខ្ញុំទេតើគ្នាប៉ុន្តែហ្នឹងក៏ត្រូវ stun ខ្ញុំបាក់កប្រហែលដងដែរហ្នឹងហើយហ្គេមហ្នឹងឲ្យតែថាគ្នាខ្ញុំវាយគេមួយពីរអីហ្នឹងខ្ញុំដឹងតែមកជួយតាន់ហេតុការណ៍តើគ្នាដូចកន្លែងនេះចឹងបើសិនជាខ្ញុំមិនមកជួយទេអាលូកាហ្នឹងដឹងតែបាក់កបហារត់ហើយសំខាន់ record គេទៀតណាមកកន្លែងនេះរៀងលោឈាមហ្នឹងណាណាគេដេញខ្ញុំហ៎អត់តន់ស្គាល់បិសាច់ប្រែកាឡាយហ៎ទៅដល់ហ្នឹងយើងដាក់ស្គៀខ្ញាំវិញរត់បាសជើងណាមុនហ្នឹងដេញវាយគេឥឡូវគេដេញវាយវិញបាក់កបាត់មកកន្លែងហ្នឹងទៀតហ្នឹងខ្ញុំកាំងខ្លួនឯងមែនតើដល់គ្នាកន្លែងហ្នឹងថាពួនចាំវាយស៊ី Lancelot ទៅដល់អត់បានឃើញ map ឡៃឡាទេមិនដឹងថាមកពីការតពេលចាប់អារម្មណ៍ឡើងភ្ញាក់បកាច់យកដាក់ឯងងាប់បាត់ដោយសារតែខ្ញុំវាយណាណាងាប់មុនហ្នឹងហ្នឹងគាត់ដាក់ emote ដាក់ខ្ញុំអញ្ចឹងហើយខ្ញុំនឹងធ្វើការដេញវាយគាត់ទៀតតគ្នាកុំឲ្យគាត់ឆ្លើយពេកលេងណាណាហ្នឹងកុំឆ្លើយដាក់គេពេកតែឆ្លើយតិចតួចហ្នឹងដឹងតែគេដេញឡុកហើយហើយក៏បានឡើងទៅជួយលើជួយក្រុមជួយលើជួយក្រុមភាគច្រើនគឺខ្ញុំមកជួយនៅខាងក្រោមជាងដល់គ្នាដោយសារតែនៅខាងក្រោមហ្នឹងគឺគាត់មានពីរមកព្រួតវាយអំអំខ្ញុំអញ្ចឹងណាមកតាមវាយឡុកអំអំគេផងទៅកន្លែងនេះ free style ពេកអត់ព្រមខំឯទៅដល់តគេ flick បាត់តែមានអីយើងដាក់ទៅមកគ្រាប់ទៀតហ្នឹងចំប៉បាក់កក្នុង thread ហ្នឹងតែម្ដង។